អ្វីមិនជាទីមេត្រីក្រៅល្បីថាអុកសុគុនកញ្ញាមានផ្ទុកកូវីដ19ពេលនេះអុកសុគុនកញ្ញាចាញ់មុខបញ្ជាកាពិនរេតនេះភ្នំពេញក្រៅពេលមានការភ្ញាក់ផ្អើលថាតារាចម្រៀងជួរមុខនៅកម្ពុជាអ្នកនាងអុកសុគុនកញ្ញាថាអាចឆ្លងវិរុសកូវីដ19នោះតារាស្រីរូបនេះបានចាញ់មុខបញ្ជានៅព្រឹកថ្ងៃទី9ខែមិនិលឆ្នាំ2021នេះថា អ្នកនាងមិនទាន់មានអាការៈក្តៅខ្លួនផ្ដាសាយណាមួយគួរឲ្យសង្ស័យនៅឡើយទេអ្នកនាងអោកសុគន្ធកញ្ញាប្អូនថ្លៃរបស់ថៅកែហងមេះបានផ្ញើសារបញ្ជាក់ដល់អ្នកគ្រប់គ្រងរបស់នាងថាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំអោកសុគន្ធកញ្ញាអរគុណខ្លាំងណាស់សម្រាប់ការយកចិត្តទុកដាក់ប្រួយបារម្ភសួរសោកទុកពីនាងខ្ញុំតារាស្រីរូបនេះបានបញ្បន្ថែមទៀតថានាងខ្ញុំសូមជំរាបជូនថា រហូតមកដល់ពេលនេះនាងខ្ញុំមិនទាន់មានอาการក្តៅខ្លួនផ្ដាសាយណាមួយគូអោយសង្ស័យនៅឡើយទេប៉ុន្តែនាងខ្ញុំក៏កំពុងបន្តតាមដានសុខភាពខ្លួនឯងជាប្រចាំដូចគ្នាការចេញមុខបញ្ជាក់របបតារាចម្រៀងជួមុខរូបនេះធ្វើឡើងបន្ទាប់ពីតារានៅហុងមៀ មួយចំនួនត្រូវបានរកឃើញថាបានឆ្លងជំងឺ Covid-19 ជាពិសេសគឺពិធីកารនីជួមមុខអ្នកនាងកែវច័ន្ទនិមលស្វាមីនិងកូនរបស់នាងត្រូវបានបញ្ជាក់ថាកើត Covid-19 អោកសុគន្ធកញ្ញាបានបន្តថែមថាជាថ្មីម្ដងទៀតនាងខ្ញុំសូមអរគុណសម្រាប់ការស្រឡាញ់និងការព្រួយបារម្ភរបស់បងប្អូនទាំងអស់គ្នាដែលផ្ញើសារមកគូសຸກទុកជាច្រើនដោយនាងខ្ញុំមិនបានឆ្លៃតំ បានគ្រប់គ្នាសូមអរគុណចានៅពេលនេះអុកសុគន្ធកញ្ញាបានចេញមុខបញ្ជាអំពីស្ថានភាពរបស់ខ្លួនដោយខ្លួនមិនទាន់មានอาการក្តៅខ្លួនផ្ដាសាយណាមួយដែលគួរឲ្យសង្ស័យនៅឡើយនោះទេការបកស្រាយនេះគឺបន្ទាប់ពីមានការសង្ស័យក៏ដូចជាល្បីថាអុកសុគន្ធកញ្ញាមានផ្ទុកโควิด19ឆ្លងតាមរយៈក្រុមការងារនៅហងមៀ ហើយពេលនេះនាងកំពុងតែបន្តតាមដានមើលសុខភាពរបស់ខ្លួនឯងជាប្រចាំការលើកឡើងបែបនេះបានបញ្ជាក់ថាអ៊ុកសុគន្ធកញ្ញាមិនតាន់រកឃើញថាមានផ្ទុក COVID-19 នៅឡើយនោះទេសូមបងប្អូនកុំតាន់មានការយល់ច្រឡំចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា